នសង្ស័យម្នាក់ត្រូវបានមន្ត្រីកងរាជវុធហាត់ស្រុកចំខ្សានខេត្តព្រះវិហារសហការជាមួយនឹងកម្លាំងចាប់ទៅលើកងពលធំអន្តរាគមលេខ3ចុះធ្វើការឃាត់ខ្លួនកាលពីវេលាម៉ោង 9:00 នាទីនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2018ពីបាត់លួចរសាទុកចែកចាយសារធាតុញៀនស្ថិតនៅចំណុចភូមិត្រពាំងសង្កែខាងលិចនៅក្នុងឃុំកន្ទួតចាស់ស្រុកចំខ្សានខេត្តព្រះវិហារដោះហូតបានថ្នាំញៀនចាស់សរុបចំនួន41កញ្ចប់នៅក្នុងនោះចាធំចំនួន25កញ្ចប់ស្មើទៅនឹង1884ក្រាមចាលោកអនុសនីឯកជនបូរាមេបញ្ជាការរងទទួលបន្ទុកការងារប្រពន្ធតក៏បានដឹងថាដោយមានការចង្អុលបង្ហាញពីអាដាប់ឧត្តមសនីត្រីកងសកុនមេបញ្ជាការកងរាជវុធហាត់ខេត្តព្រះវិហារផងនោះកងកម្លាំងអាវុធហាត់ស្រុកចំខ្សានចំនួន9នាក់ដឹកនាំកម្លាំងដោយលោកវរៈសនីត្រីពេជ្រសុភីមេបញ្ជាការកងរាជវុធហាត់ស្រុកចំខ្សានក្រោមការសម្របសម្រួលពីលោកទីចាសវណ្ណឋានប្រារិយអញ្ញាអមសាលាដំបូខេត្តព្រះវិហារបានឆ្មក់ទៅបង្ក្រាបបានមុខសញ្ញាចែកចាយនិងរក្សាទុកសារធាតុញៀនចំនួន1នាក់និងធ្វើការឆែកឆេរលំនៅឋានដកហូតថ្នាំញៀនប្រភេទម្សៅក្រាមសថ្លាម៉ាតកោចំនួន41កញ្ចប់នៅក្នុងនោះធំចំនួន25កញ្ចប់រួមទាំងវត្ថុតាងមួយចំនួនរួមមានលុយខ្មែរចំនួន1លានរៀលទូរស័ព្ទដៃ1គ្រឿងជញ្ជីងថ្លង់គ្រឿងញៀន2ចារយន្តម៉ាក់ Navo ពាក់ផ្លាកលេខភ្នំពេញ2 AQ 93ចាក់76មួយគ្រឿងរួមទាំងសម្ភារៈសម្រាប់ជក់និងវិកខ្ចប់មួយចំនួនទៀតផងដែរចាក់លោកអនុស្នីឯកក៏បានបន្តថាជនសង្ស័យដែលកំពុងខាត់បានមានឈ្មោះថាចាប់ម៉ាត់បូរៈភេទប្រុសអាយុ30ឆ្នាំមុខរបរមិនប្រកបដែលរស់នៅភូមិឃុំកាត់ហាត់ខាងលើចាក់លោកអនុស្នីឯកជងបូរៈក៏បានបញ្ជាក់ឲ្យដឹងផងដែរថាបច្ចុប្បន្នជនសង្ស័យរួមទាំងវត្ថុតាងខាងលើត្រូវបានកំពុងជំនាញនៃកងរាជវុធហាត់ស្រុកកំពុងតែរៀបចំកសាងសំណុំរឿងបញ្ជូនទៅកាន់កងរាជវុធហាត់ខេត្តចាត់ការបន្តទៅតាមនីតិវិធី